បាទសួស្តីអ្នកខ្ញុំបាទសូមស្វាគមន៍មកកាន់ការសាស្ត្របញ្ញារបស់សកលជីវៈសេរ៉ុកហើយជាបន្តបាទអញ្ចឹងយើងជួបគ្នាជាបន្តក្នុងមុខវិជ្ជា Corporate Finance បាទណារញ្ញធនសាជីវកម្មបាទណាអូខេអញ្ចឹងក្នុងក្នុងការជួបយើងនៅពេលនេះជួបគ្នានៅពេលនេះគឺយើងនឹងសិក្សាបន្តក្នុងមេរៀនទី3ជាបន្តទៀតដែលតកតងជាមួយនឹង financial statement analysis and long term planning ប <appedcolo> ាទគឺការវិភាគរបាយការណ៍ហិរញ្ញធននិងការធ្វើផែនការរយៈពេលវែងការជីវកម្មរយៈពេលវែងបាទបាទណាអូខេឥឡូវយើងចូលទៅមេរៀនទី3បន្តទៀតបាទណាបាទអូខេបាទការវិភាគរបាយការណ៍ហិរញ្ញធននិងការធ្វើផែនការរយៈពេលវែងបាទណាបាទ ចឹងបាទកន្លងមកក្នុងវីដេអូឃ្លីបមុនយើងបានបញ្ចប់បាទការវិភាគវាយការណ៍រាយធម៌ទាំងអស់ហើយទាំងតាមជួរដែកជួរឈោណាហើយនឹងតាមរ៉ েশিও តាមអនុបាតណាបាទការវិភាគតាមអនុបាតឥឡូវនេះយើងមកធ្វើការសាសាទៅលើបាទគោលម្ដងទី2គឺតទៅនឹងវិធីសាស្ត្រនៃការធ្វើផែនការរាយធម៌ចាក់ពីវិញណាហើយបន្តថែមលើនោះទៀតយើងនឹង ធ្វើការកំណត់ណានៅកម្រិតរាញ់វត្ថុដំណើរការរាញ់ថោដែលនៅពេលដែលយើងបង្កើនផលបាត់ការលក់ឬក៏ការដូចចំណោរបស់យើងកើនឡើងយើងត្រូវការកម្រិតរាញ់វត្ថុបន្ថែមប្រមាណណាបាទអញ្ចឹងយើងនឹងយើងនឹងស្វែងយល់ការងារនេះគឺនៅក្នុងវីដេអូឃ្លីបនេះដែរណាបាទអូខេអញ្ចឹងយើងនឹងចូលទៅចំណុចដែលយើងត្រូវតក្នុង คลิปវីដេអូនេះណាបាទអូខេបាទអញ្ចឹងអញ្ចឹងយើងបន្តជាមួយនឹងคลิปវីដេអូនេះជាបន្តណាបាទអូខេបាទអញ្ចឹងថ្ងៃនេះយើងនៅក្នុងคลิปវីដេអូនេះយើងនៅបន្តសិក្សាទៅលើការរៀបចំផែនការថាញ់ធុររយៈពេលវែងណាបាទ เอចឹងអឺណាអឺតកតននៃការរៀបចំរ៉ាញ់របាយការណ៍រាញ់ធុគេវិញគឺវាមានសារៈសំខាន់ណាស់ណាដើម្បីយើងអាចណាបាទអឺប្រើណាបាទយើងអឺរៀបចំហើយយើងដើម្បីយើងអាចប្រើប្រាស់សម្រាប់អឺរៀបចំជារបាយការណ៍រាញ់ធុបាទសម្រាប់ក្រុងភានការផ្សេងៗហ្នឹងណាបាទអូខេចឹងអឺ ទាំងគឺយើងធ្វើគឺដើម្បីធ្វើផែនការរញធោរយៈពេលវែងណាបាទអឺបាទ model model នៃការធ្វើផែនការរញធោរយៈពេលវែងគឺភាគច្រើនណាបង្កើតដោយឬក៏ត្រូវបានធ្វើដោយប្រើប្រាស់នៅការបង្កើតណាបាទអឺរបាយការណ៍រញធោ proforma ណាបាទយើងយើងធ្វើផែនការរញធោរយៈពេលវែងឬក៏ការព្យាករណ៍ស្ថានភាពរញធោអីហ្នឹងគឺអាចតាមរយៈ ការបង្កើតជារបាយការណ៍ប្រហ្វហ្វម៉ាណា for proforma income statement proforma balance sheet អីទាំងទៅណាឬក៏យើងហៅ proforma financial statement ណាបាទដែលមានន័យថាជាតํារងបង្ហាញតํារងព្រៀងណាបាទតែបង្ហាញអំពីអវ័យនឹងការឡើងគឺជាតํារងភ ieck កជាដើមណាបាទហើយរបាយការណ៍តํារងបង្ហាញនេះវាជាតํារងដែលយើងនឹងប្រើប្រាស់ដើម្បីធ្វើការសំខេបនៅស្ថានភាពបរិញ្ញវិធុ អានប្រមាណនៃពីអនាគតរបស់ក្រុមហ៊ុនបាទក្រុមហ៊ុនបាទអូខេបាទអញ្ចឹង model ផែនការហិរញ្ញវត្ថុធម្មតាគឺយើងប្រើតាមអ្វីដែលយើងនឹងធ្វើណានេះគឺយើងនឹងប្រើជា model ផែនការហិរញ្ញវត្ថុធម្មតាទេបាទ simple ឬក៏សាមញ្ញសាមញ្ញណាបាទយើងនឹងធ្វើផែនការហិរញ្ញវត្ថុសម្រាប់ក្រុមហ៊ុន computer feel corporation តែតាមរយៈការសន្និបាតថា អត់ទេផ្សេងផ្សេងនៅក្នុងរប бай ការអញធោះអញ្ចឹងគឺបាទមានទំនាក់ទំនងផ្ដោលជាមួយនឹងការលក់បាទមានថារាល់អទេទាំងអស់គឺមានពាក់ព័ន្ធជាមួយនឹងការលក់ទាំងអស់ណាបាទអូខេអញ្ចឹងក្នុងករណីដែលមានការពាក់ព័ន្ធយើងនឹងធ្វើផ្សេងណាបាទវាមានពាក់ព័ន្ធយើងធ្វើផ្សេងណាបាទ โอเคចុះអាម៉ាយើងមានសេលរបស់យើងគឺឆ្នាំចាស់គឺមាន1000បាទហើយកខកខអង្គតសូលរបស់វាគឺ800ហើយ net income 200ណាបាទណាបាទអូខេបាទហើយយើងមានក្នុង balance sheet របស់យើងយើងមានទ្រពអឺ asset របស់យើង total asset របស់យើង500ហើយក្នុងនោះមាន debt 250 equity 250ណាបាទ ចឹងសរុបទៅគឺ total dependency គឺ500បាទណាចាហើយយើងឧបមាថាការលូតនឹងកើនឡើង20%ណាបាទ20%ដែលមានន័យថាចំណោលវិការលូតគឺកើនឡើងពី1000ទៅ1200បាទយើងធ្វើមិនគឺហើយយើងយក1000គុណជាមួយនឹង1.2ណាបាទឃើញ1200នេះបាទណាហើយខុសគនឹងកើនឡើង20%ដែរគឺបាទពីណា ពី300តើជា960បាទយើងយក800គុណនឹង1.2ដែរណាបាទចានេះគុណនឹង1.2ទៅឃើញ1200ណាបាទ1.2ណាបាទអឺមកដល់1.2យើងដក20%កានឡើង20%នេះគឺ0.2ណាបាទហើយអាចាស់របស់វាគឺ1 1%មានន័យថាដដែលចឹងអាចដដែលបូកជាមួយនឹងកាន200ព្រោះ1000គុណនឹង20%ទៅគឺ200ណា200 ជា1000បូក1200 1200បាទអញ្ចឹងយើងគុណ1.2តែម្ដងហ្នឹងក៏បានដែរអូខេណាបាទអញ្ចឹងបាទតាមរយៈ income statement ដែលយើងមាននេះបាទយើងអាចរៀបចំជា pro forma income statement នោះគឺជាឯកសារវិធធកដែលយើងគ្រោងណាគ្រោងនៅក្នុងទ្រងជា income statement ណាគឺជាទ្រងជារបាយការណ៍លទ្ធផលឬក៏របាយការណ៍ប្រចាំណូលណាបាទ ច like, okay. <coughs> äh, ំណូលរបស់យើងគឺឡើងដល់1200ហើយខុសរបស់យើងគឺ960ហើយជាលទ្ធផលយើងដកនេះទៅឃើញជា net income 240ណាបាទអូខេ240ហ្នឹងក៏មានន័យថា internet income របស់យើងក៏វាកើតឡើង22%ដែរណាបាទ22%ដែរណាបាទបាទអូខេ balance sheet ក៏អញ្ចឹងដែរណាបាទនេះគឺចាស់របស់យើងហើយជា pro forma balance sheet គឺជាព្យាមព្យក បាទវាកើនឡើង20%បាទអញ្ចឹងអឺណាបាទយើងមានអដែររបស់យើងកើនឡើង20%ណា20%បាទ20%នៃរចនាសម្ព័ន្ធវាកើនឡើងដូចគ្នាបាទ20%អឺមានថាយើងយក250បាទគុណនឹង1.2ទៅឃើញ300ណាបាទ ចឹងហើយ equity របស់យើងក៏300មានន័យថាកាលឡើង50 50បូកចូលនេះទៅ100ចឹង total asset របស់យើងកាលឡើង100ណាក៏មាន20%ដែរបាទណាបើយើងយក5 500គុណនឹង1.2ដែរណាឃើញ600នេះគ្នាណាអូខេណាបាទចឹងក្នុងនេះមានន័យថា equity កាលឡើង50អာណានៅពេលដែរ net income របស់យើងកាលឡើង240ណាបាទចឹង អញ្ចឹង dividend គឺស្មើនឹងប្រមាណបាទ dividend របស់យើងគឺស្មើនឹងប្រមាណបាទស្មើនឹង240ដកឲ្យ50បាទពួកអី50នោះជា retained earning ណា retained earning ណាបាទអញ្ចឹងយើងឃើញ dividend របស់យើងគឺ190អញ្ចឹងបាទព្រោះ retained earning បានវាធ្វើឲ្យកើនជាជាជា equity ណាបាទអញ្ចឹងមានន័យថាយើងយក net income យើងដកមួយនឹង retained earning ទៅយើងឃើញ dividend បាទ dividend របស់យើងគឺ190ណា โอเคបាទណាโอเคអញ្ចឹងករណីមួយទៀតបាទករណីមួយទៀតគឺករណីដែលអឺណាបាទករណីដែលអឺណា EGTH យើងកើនអឺ240បាទទី240មានថាយើងអត់ចែក dividend បាទយើងអត់ចែក dividend គឺកើនដល់240ហ្នឹងតែម្ដងបាទណាតែយើងតាមរយៈការកើនឡើងនៃចំណូលរបស់យើង រីកោប្រាក់ចំណេញរបស់យើង240ហ្នឹងគឺវាចូលមកទៅជាបាទទៅជា EGTI តែម្ដងមានន័យថា dividend អត់ចែកណាបើអត់ចែក dividend គឺ EGTI យើងកើន240ណាបាទហើយក្នុងនោះមានន័យថាអឺវាធ្វើ EGTI របស់យើងឡើងដល់490ណា490យើងយើងយក600ដកឲ្យ490ទៅយើងឃើញ110ជាបំណុលអញ្ចឹងមានន័យថាបំណុលគឺត្រូវបានយើងសងបំណុលគេខ្លះទៅពីយក25 ដក110យើងមាន uh, ន័យថាយើងបានសងបំណុលលុះនៅម្លោះបំណុលរបស់គេអស់140ណា140ណាអូខេណាបាទហើយយើងមើលអឺអញ្ចឹងគឺបទសះភាគរយនៃចំណោលការលក់បាទណាយើងមានន័យថាអឺអៈទេ class អាចមិនតាកតណាបាទសន្មតអថេមួយចំនួនគឺมันមានទំនាក់ទំនងផ្ទាល់ជាមួយការលក់អញ្ចឹងយើងអាចរកតាមវិធីសាស្ត្រភាគរយភាគរយនៃការលក់បាទណាគេអញ្ចឹងយើងនឹងធ្វើការ lainthot ដោយប្រើក្រុមហ៊ុន Rose Rose and Garden ណាបាទអូខេក្នុងករណីដែលប្រសិនបើការលក់កើនឡើង25%ដោយសន្មតថាអថេមួយចំនួនมันនៅមិនមានទំនាក់ទំនងផ្ទាល់ជាមួយការលក់ទេណាបាទ មានតែវាអត់ប្រាក់ពន់ផ្ដាល់ទេតែយើងគិតតាមភាគរយនៃការលក់ណាបាទអូខេចា៎មានคําសេចក្ដីរបស់យើងនេះបាទណាអូខេណាការលក់របស់យើងគឺ1000អូខេស្កោះរបស់យើងហើយតារត្បតយើងបាន net income គឺបាទ132ណាបាទអញ្ចឹងអូខេណាអញ្ចឹងអឺថាការលក់របស់យើងកាលឡើង25%បាទ25% បាទហើយយើងមានខុសអកោតសូលរបស់យើងគឺ80%នៃការលក់ណានេះដនសានេះដនសាតែកាលក់របស់យើងគឺមាន1000យើងមានខុស80 800 800អញ្ចឹងយើងប្រើអាហ្នឹងយកមកដកអានេះមកឃើញជាយើងយក80%នៃការលក់ហ្នឹងគឺ0.8គុណជាមួយនឹង1250នេះតើបាទណាគឺណានេះណាបាទមានន័យថាយើងគុណហ្នឹងតើណានឹង0.8តើយើងឃើញនេះណាបាទឃើញនេះ អានេះមកពីណានេះមកពីអានេះណាបាទណាអូខេណាមកពី income statement ចាស់របស់យើងគឺយើងឃើញថាអឺខុសរបស់យើងខុស cost of sale ឬ cost of goods យើងគឺ80%នៃការលក់បាទអញ្ចឹងនៅពេលដែលការឡាង25%គឺយើងយក1000គុណនឹង1.25ទៅយើងឃើញត្រនេះណាបាទអញ្ចឹងជាលទ្ធផលហើយយើងតយកយើងដឹងហើយគឺតរបស់យើងគឺ34%បាទប៉ុនអញ្ចឹងយើង បាទយើងយកការលក់ថ្មីតោះឲ្យខុសថ្មីទៅយើងឃើញ taxable income យើងគឺ250 250យើងគុណជាមួយនឹងអាករជាមួយនឹង0.34ហ្នឹងទៅឃើញបាទឃើញពុនណាបាទឃើញពុនបាទ85នេះហើយយើងដល់ឃើញ net income បែនេះបាទណាអញ្ចឹងតាមរយៈហ្នឹងបាទយើងដោយសារយើងយើងផ្អាចលើអាមុនបាទណាបាទនេះ ឯលំនហ្នឹងយើងមាន dividend ក្នុងចំណេញ132យើងមានយើងច່າຍ dividend 44ណាបាទអញ្ចឹងយើងរក dividend pay out ratio ទៅគឺស្មើនឹងអឺ44ច່າຍឲ្យ132ហ្នឹងទៅបាទណាបាទ132ទៅបាទណាអញ្ចឹងយើងឃើញបាទនេះយើងឃើញ33.33%អញ្ចឹងឬក៏យកនេះយកទៅច່າຍនេះទៅទៅយើងឃើញបាទយើងឃើញគេឃើញ retention pay out គឺអឺ ratio គឺអគឺតន្ទុ dividend payout ratio ហើយហ្នឹងអានេះ retention ratio គឺអនុបាតរក្សាទុកណាឬក៏អារក្សាទុកជា retain anding ណាអញ្ចឹងយក retain anding ហ្នឹងយកមកចែក net income របស់យើងនេះទៅបានណាយើងឃើញ66.67%ឬក៏យើងយក1 -អានេះមកដល់100% -អានេះមកក៏បានដែរណាអញ្ចឹង projected dividend paid to shareholder ស្មើនឹងយកអានេះ បាទប្រាក់ចំណេញថ្មីនេះគុណជាមួយនឹង33.33%ឬឃើញ55លានប្រហែលអញ្ចឹងបាទអូខេហើយ return return earning មានន័យថា addition ឬកម្មន្ថែមទៅលើ return earning គឺបាទយើងយក165បាទគុណជាមួយនឹង66.67%ឬក៏យើងយក165 - 55ទៅក៏បានឃើញឥឡូវនេះបាទ okay ណាបាទឥឡូវយើងមកមើលការពើផែនការនៅរាញ់ធុករយៈពេលវែងបន្តទៀតគឺតាមរយៈការរៀបចំជាតារាង valence ណាបាទ valence ណាបាទអញ្ចឹងយើងសន្មត់ថាករណីខ្លះវាប្រែព្រួលជាមួយការលុះហើយករណីខ្លះមិនប្រែព្រួលជាមួយការលុះទេណាបាទចំពោះករណីដែលមិនប្រែព្រួលជាមួយការលុះយើងមានពាក្យថា na ណា na មានថា not applicable ណាបាទយើងមើលបាយការហ្នឹងទៅណាបាទនៅក្នុង valence របស់ក្រុមហ៊ុន rose រស់សនកាថននឹងទៅបាទណាបាទអញ្ចឹងយើងមាន cash ណាបាទ cash វាអឺបាទវាអឺណាវាស្មើនឹង16%នៃការលក់ណា16%នៃការលក់បាទហើយ accounts receivable 49%នៃការលក់បាទហើយ inventory 60%នៃការលក់ណាអញ្ចឹងជាជាលទ្ធផលគឺ current asset របស់យើងគឺ120%នៃការលក់ណាបាទហើយ plan equipment គឺ180%ហើយចំណាត់តោតាសិតស្មើនឹង300%នៃការលក់បាទអញ្ចឹងយើងហើយសម្រាប់ LBT វិញណាឡាយវិធី NO owner GT គឺបាទមានតែ account <coughs> payable ទេដែលពាក់ព័ន្ធនឹងការលក់គឺ30%ណាបាទកាវវិញនោះគឺ NA ទាំងអស់ណាបាទអញ្ចឹងអានេះយើងត្រូវរកក្រោយណាបាទអញ្ចឹងមានតែនេះទេដែលពាក់ព័ន្ធនឹងការលក់ណាបាទ โอเคណាបាទអញ្ចឹងអឺផ្អែកតាមអឺភាគរយហ្នឹងបាទណាភាគរយហ្នឹងគឺបាទអឺយើងយកប្រៅជាមួយនឹងអឺការលក់នេះរបស់យើងទៅបាទណាបាទបាទជាមួយនឹងណាចំនួនលក់ថ្មីណាតកប្រាក់លក់ថ្មីគឺ1000អឺ1250ណាបាទអូខេណាអញ្ចឹងមាន16%បាទណាអញ្ចឹងមានន័យថាវាយើងយក160បាទ160 អឺណាបាទនេះយើងយក16 16%បាទ16%របស់យើងមិញហ្នឹងគុណជាមួយនឹង1250បាទការលក់របស់យើងណាបាទអញ្ចឹងយើងយើងបានអឺ account receivable ថ្មីអះខែថ្មីសំដោះខែថ្មីគឺ200ណាបាទ200អញ្ចឹងវាន័យថាយើងមានការកែកានឡើងចំនួន40បាទ200 - 60 160ណាបាទ ចាំនេះមកពីនេះគឺមកពីយើងយកណាវាស្មើនឹងគោ16%មិនចឹងណា16%អញ្ចឹង0.16គុណជាមួយនឹងការលក់របស់យើងណាការលក់របស់យើងគឺ1250អញ្ចឹងណាយើងព្យាករថាកានឡើង25%ពី1000មកនោះណាបាទបាទ1250ណាបាទអញ្ចឹងគុណនឹងឃើញប៉ុណ្ណឹងណាបាទហើយនេះគឺជា44%អញ្ចឹងយក1250គុណ44%ទៅបាទណា តើគោលនឹង1250ទៅបាទនេះយើងឃើញ550ណាអញ្ចឹងឃើញកើនឡើង110ណាតាម%ដែលយើងមានមិនមិញយកគុណរបស់ការលក់ទៅបាទយើងនឹងឃើញតកប្រនេះនៅនេះនេះដូចយើងនិយាយដូចជា120%ណា120%អានេះ180%ណាហើយអានេះគឺ300%ណាបាទអញ្ចឹងយើងគុណទៅយើងឃើញបាទលទ្ធផលទាំងអស់នៃនៃនៃកណីរបស់ balance sheet ក្នុងក្នុង income statement អាสมมุติក្នុង balance sheet របស់យើងណាបាទសម្រាប់ឆ្នាំថ្មីណាបាទនិចជាហើយនឹងឃើញបម្រែបំរួលឲ្យពីឆ្នាំមុនមកណាបាទអូខេអញ្ចឹងសម្រាប់ liability របស់យើងមានតែ account payable ដែរដែលមានតំណងជាមួយនឹង sale ដែលមកក្នុង30%ព្រោះដោយសារឯដសារតែអឺ យើងយើងមានទិញតំណែងយមនុអយើងមានចិពាក់គេណាបាទអញ្ចឹងបើយើងបង្កើនការលក់យើងក៏បង្កើនការចិពាក់គេដែរណាបាទអញ្ចឹងយើងយក30%បាទគុណជាមួយនឹង1250ម៉េចទៅទៅបាទ0.3គុណនឹង1250ទៅគឺឃើញ375វាជា account receivable account payable ថ្មីណាបាទបាទអញ្ចឹងវាកើនឡើងប៉ណ្ណេះណាបាទហើយ note payable អឺ ត្រដាលទៅពួកឲ្យយើងអាចដឹងណាអត់មានពលមានអញ្ចឹងຕົកតែណាអូខេណាជើងបោកចុះនេះទៅឃើញ current liability ណាបាទហើយ long term បើយើងអត់មានពលមានគឺຕົកតែណាអូខេអញ្ចឹងមានន័យថា total liability របស់យើងគឺឆ្នាំថ្មីគឺ1275ណាបាទ ទេណាហើយយើងយើងមើលទៀតណាថាអូខេណាហើយអញ្ចឹងហើយយើងមើលបាទ common stock ណាបាទ return earning បាទ return earning យើងដឹងថាយើងកើន return earning វិញ110ណាបាទអញ្ចឹង110បូកនឹង1000យើង1110ណាអញ្ចឹងមានកើននេះ110នេះណាយើងបាយលឿពណ៌1000នឹងវិញណាបាទអាពីណាណាអត់ដឹងយើងຕົកដែរណាបាទអូខេហើយ total equity មានន័យថាវានឹងកើនឡើងពី អឺ1800មក1910ដែលសារយើងមានការកើនឡើង៥10នេះណាបាទអញ្ចឹងយើងបូកទៅឃើញ total live ជា negative គឺ3185ណាបាទដែលវាតិចជាងណាបាទអញ្ចឹងមានន័យថាវាកើនតែ185ទេណាបាទប៉ុន្តែ asset របស់យើងកើនឡើងណាណាបាទអូខេណាអញ្ចឹង asset របស់យើងកើនឡើងពីម៉ែណានៅពេលដែលការលក់25%គឺ អឺក okay, so, ាលៈការឡាងពី1000ទៅ1250នោះគឺតរកម្មរបស់យើងអឺ total ណាតរកម្មសរុបរបស់យើងការឡាងពី3000ទៅ3750ដែលយើងកានម៉ានកានបុលហាណាបាទអូខេហើយតែអឺណាហើយតាមទុនរបស់ម្ចាស់គឺការឡាងពី3000ទៅបាទបំណល់ហើយនឹងតាមទុនរបស់ម្ចាស់ណាអាខាងឆ្វេងដៃហ្នឹងណាការឡាងពី3000ទៅ3185អញ្ចឹងការឡាងតែ185ទេណា ចឹងមានន័យថាណាអឺក្រុមហ៊ុនគឺធ្វើការរ៉ាញ់ពទានបន្ថែមពីក្រាំងក្រៅណាបាទធ្វើការរ៉ាញ់ពទានបន្ថែមពីក្រាំងក្រៅគឺស្មើនឹង750 - 185គឺធ្វើការចំនួន565ណាបាទ565គិតជាលៀនដូចហ្នឹងតើបាទអញ្ចឹងនេះយើងមើលអាសាតរបស់យើងកានឡាងប៉ណ្ណេះណាបាទអញ្ចឹងមានន័យថាកានឡាងដល់ប៉ណ្ណេះអញ្ចឹងមានន័យថាវាកានឡាងប៉ណ្ណេះណាបាទ150ណាបាទហើយ total liability និងគ e ិត្តិរបស់យើងគឺបាទការការ loan ต่ำតែ185អញ្ចឹងមានន័យថាយើងមាន external financing need ណា EFN ហ្នឹង external financing need មានន័យទីតម្រូវការរញ្ជៀនពីខាងក្រៅចំនួន565បាទណាអូខេ បាទយើងក៏អាចគ្នារកអឺ EFN ដោយមិនបាច់បង្កើត Proforma បានដែរបាទ International Financing Need នេះយើងមិនចាំបង្កើត Proforma តារាង Proforma អញ្ចឹងក៏បានដែរអញ្ចឹងយើងមើលបាទវិធីហ្នឹងបាទអញ្ចឹងយើងអាចរកតាមរយៈនេះបាទតាមរយៈយើងរក funding imbalen ឬក៏ require new fund បាទតាមតែយើងទៅរកទៅរកសម្រាប់ EFN ហ្នឹងឯងណាបាទ ជាង require new fund ឬក៏ funding imbalance ឬក៏ eternal financing need ហ្នឹងយើងអាចគ្នាតាមនេះបាទយើងយកផលធៀបនៃការលក់អាន័យនៃទ្របកម្មធៀបមួយការលក់បាទការលក់ចាស់ណាបាទហើយគុណជាមួយនឹងបម្រែបំរួលនៃការលក់បាទពីអាចចាស់តាថ្មីហ្នឹងដកឲ្យបម្រែបំរួលនៃអានៃ LBT ធៀបជាមួយនឹងការលក់ណាបាទការលក់ចាស់ហ្នឹងហើយ គុណជាមួយនឹងបំរើបំរួលក្នុងការលក់របស់យើងបាទហើយដកឲ្យការលក់របស់យើងជាកក្នុងការលក់ថ្មីណាការលក់ថ្មីគុណជាមួយនឹង profit machine របស់យើងហើយគុណជាមួយនឹងអត្រាអាគុណជាមួយនឹងអត្រាអត្រារក្សាទុកណាគឺ retention ratio retention ratio គឺមានឲ្យយើងយក1ដកឲ្យ dividend payout ratio បាទ โอเคអញ្ចឹងតាមព័ត៌មានរបស់ក្រុមហ៊ុន Rosengarten Corporation ហ្នឹងយើងមាន sales 1000ដុល្លារណាបាទហើយ net profit margin របស់យើងគឺ -3.2% ណាបាទហើយ dividend payout ratio របស់យើងយើងដឹងគឺនេះនេះគឺស្មើនឹង33.33%ណាហើយតបតកម្មសរុបនៅម្ណលរយៈពេលខ្លៃណាវាប្រែប្រួលឲ្យផ្ទាល់ជាមួយនឹង ការលុបបាទមលការលុបเนาะបាទវាជិតដូច account payball នេះបាទអូខេអញ្ចឹងបើសិនបើការលុបការឡើង20%ម្នាក់ជីរបស់យើងជីរបស់យើងគឺស្មើ0ស្មើនឹង25%ឬក៏0.25ណាបាទអញ្ចឹងចូលកំណត់ចំនួនមូលទិដ្ឋថ្មីដែលត្រូវការណា new require new fund ណាបាទអូខេអញ្ចឹងយើងមានព័ត៌មានបាទយើងមានករណ asset ណាបាទយើងមាន total asset ពី asset អីហោហែណាយើងមាន total kitty ណាបាទអូខេដូចជា account payable ណាដែលវាដែលវាបិកប៉ុនជាមួយនឹងការលក់ណាបិកប៉ុនការលក់ចានេះបិកប៉ុនការលក់ទាំងអស់នេះគឺបិកប៉ុនការលក់តែមួយនេះទេណាបាទអូខេអញ្ចឹងសម្រាប់ assets គឺវាបិកប៉ុនការលក់ទាំងអស់ណាបាទអញ្ចឹង EFN របស់យើងណាហើយសម្រាប់ LBT យើងមានតែអឺ អានទេយើងមានតែ account payable ដែរដែលបិកប៉ុនការលក់អញ្ចឹងមានន័យថា liability ដែលដែលប្រាយប្រូលតាមការលក់គឺមានតែ30%ទេបាទប៉ុន្តែ asset យើងមាននិងអោះបាទអូខេអញ្ចឹងយើងយក asset ជិបមួយការលក់គុណជាមួយនឹងម្បាររូលទៅទៅណាបាទអូខេដកឲ្យ liability ដែលមានដែលតកតក្នុងការលក់ហ្នឹងជិបនឹងការលក់ទៅបាទណាគុណនឹងម្បាររូលរបស់វាដកឲ្យការលក់ការលក់ណែដែលយើងជាកហ្នឹងបាទបាទណា អើគន់ឲ្យ net profit margin របស់យើងហើយនឹងគន់ឲ្យ retention ratio ឬក៏មួយដកឲ្យ dividend payout ratio ណាបាទអញ្ចឹងយើងមានការលក់របស់យើង100 1000បាទហើយ G របស់យើង25% growth rate ណាបាទ growth rate របស់យើងណាអញ្ចឹងការលក់របស់យើងព្យាករបាទ forecasted sales ឬក៏ S2 ហ្នឹងគឺ បាទយើងយើងយក cell គុណ1 + g បាទណាបាទ1 + g បាទយើងឃើញមានថាយើង1គុណ1គុណនឹង1000គុណ1 1គុណនឹង1.25បាទយេបាទ1.25ណាបាទគឺ1បូកឲ្យ g ណាបាទឲ្យ1250នេះបាទហើយ data cell របស់យើងគឺយើងយកเอ่อ forecasted sale បាទ sf ឬក៏ s2.rs ណាបាទ យើងឃើញពី50ដែរតាសែលយើងពី50អាសេតទាំងអស់គឺតូតាអាសេតទាំងអស់គឺវាប្រែប្រួលមកការលក់ចឹងទាំង3000ណាបាទហើយតាមវិធីដែលប៉ះពន់ដែលប្រែប្រួលមកការលក់មានតែ account payable ទេគឺ300ណាបាទអញ្ចឹងយើងចូលទៅដល់ហ្នឹងមកប្រើទៅបាទអញ្ចឹង ALS ណាបាទយើងនិយាយពីដំណាក់ដំណងជាភាគរយនៃអថេ អត្រពសកម្មហ្នឹងគឺធៀបជាមួយនឹងការលក់គឺស្មើនឹង300%ណាបាទហើយ%នៃនៃ account receivable អត់នៃនៃ account payable ដែលជា LBT មិញហ្នឹងអត់ទេ LBT ដែលប្រែប្រួលជាមួយការលក់ហ្នឹងគឺបាទ300ចែកឲ្យ1000ហ្នឹងគឺ30%ណាបាទអូខេអញ្ចឹងយកអាហ្នឹងយើងដាក់ចូលក្នុងរូបមន្តទៅណាបាទ បាទអញ្ចឹង ALS គឺ300%ណាបាទហើយ ALS គឺ30%គឺ on payable ណាបាទហើយ data S យើងនៅឃើញគឺ250ដុល្លារតែកការលក់ថ្មីរបស់យើងដែលយើងជាកគឺ1250ណាហើយការលក់ចាស់របស់យើង S គឺ1000បាទដាក់ចូលហើយ dividend per share ដែលយើងមានគឺ33.32% ហើយ net profit margin គឺ13.2%បាទអញ្ចឹងយើងដាក់ចូលលុបមុនដល់ទៅយើងឃើញតែម្ដងណាបាទអូខេណាបាទបាទអញ្ចឹងនេះគឺជា data sale ណាបាទដែលយើងឃើញនេះនេះបាទណាអូខេអញ្ចឹងយើងដាក់ទៅយើងឃើញលទ្ធផលតែម្ដងគឺអាណានេះជាការលក់ថ្មីរបស់យើង S2 ឬក៏ SF ណាបាទអានេះគឺជាអឺ net profit margin របស់យើងអានេះគឺ dividend payout បាទយើងដកដល់ឃើញបាទណាយើងឃើញ565ដូចគ្នាណា require new fund ឬក៏ external financing need យើងគឺ565ណាបាទអញ្ចឹងឃើញដូចគ្នាបាទណាចា៎នេះគឺជាការសង្ខេបនៅណានៅអនុបាតរញវត្ថុนาะវាគាត់ជារញធោដែលដែលគេប្រើប្រាស់ជាជាទូទៅណាបាទអញ្ចឹងយើងអាចមើលតាមហ្នឹងទៅណាបាទអាហ្នឹងបានរៀន flash ហើយបាទដូចនេះយើងរៀនហើយ បាទនេះយើងរៀនហើយនេះយើងរៀនហើយនេះក៏ហើយដែរណាបាទអូខេនេះអត់ទេណាគឺយើងមានតែ networking capital ទេបាទអត់មាន networking capital ទូទាំង asset ទេបើណាស់យើងអាចកៀនបានណាបាទហើយនេះនេះក៏អត់ដែរណាបាទណាអូខេហើយ long term solvency បាទ debt ratio មានបាទណា equity adaptability មាន equity multiplier

this over turn over បាទណាអូខេនេះអត់ទេបាទនេះយើងមានណាតើ asset turnover យើងមានណាបាទអូខេនេះយើងមានណាអូខេនេះយើងមានបាទណាអូខេអញ្ចឹងអឺទោះជាមិនមានក៏យើងមានកម្ពុជាមកថែមអញ្ចឹងយើងអាចកញ្ញាថែមបាទអានេះគឺជា អឺរេស៊ីអូដែលយើងបានរៀនមិញហើយយើងគ្រាន់តែគេបង្ហាញជាដូពងឆាតណាដងឆាតបាទមានន័យថាវាមានដំណាក់ដំណងគ្នាណាដំណងគ្នាបាទអូខេបាទចា៎នេះបង្ហាញពីដំណងលរហូតដល់ចប់ណាបាទអូខេបាទអញ្ចឹងអានេះយើងអឺអញ្ចឹងយើងបញ្ចប់យើងបញ្ចប់នៅអេឃ្លីប អតិទី2សម្រាប់មេរៀនទី3នេះនៅត្រង់នេះបាទអញ្ចឹងសូមអរគុណចំពោះការចិត្តទុកដាក់ស្ដាប់របស់អ្នកទាំងអស់គ្នាអញ្ចឹងយើងនឹងជួបគ្នានៅក្នុងមេរៀនបន្ទាប់ទៀតបាទសូមអរគុណសូមជម្រាបលាបាទ